តែបងប្អូនយើងតឡើងរួចរាល់មួយគ្រឿងទៅនេះអឺអាផាតយើងដូរមួយញ៉េអឺមួយញ៉េបងប្រុស RAM 2G ដល់ពេលអញ្ចឹងដើរយឺតបងមើលតាម TikTok ថាផងមកធ្វើទូទួប៉ុន្តែអឺមួយញ៉េបងដើរយឺតពេកដល់ពេលអញ្ចឹងមកបដូរមួយញ៉េខាងប្អូនមួយនេះ RAM 2G ហើយ memory 32ដូរដាក់ RAM 4G វិញរួច memory 64គឺដើរលឿន smooth ហ្មងចុចដើរចុចដើរហ្មង OK មាន CarPlay មានអីចឹងទៅកម្មវិធី M នេះ CarPlay ហើយមាន YouTube មានអីអ្នក download បានទាំងអស់ M មានយើងមានទាំងអស់ហ្នឹងមាន RAM 4 RAM 6 RAM 8ឲ្យតែបងប្អូនស្រឡាញ់ប៉ុណ្ណាយើងដោះដូរប៉ុណ្ណឹងហើយនេះក៏បងប្អូនកាត់ចូលវិញដែរណាកាត់ចូលបានតិចតួចជើអឺឲ្យបងប្អូនយកទៅវិញកាត់ទៅជាកាត់ទុកទៅ4អឺ20 30វាដែរកាត់យកមកទុកទៅកុំឲ្យបងប្អូនអស់លុយច្រើនអត់សិនជាដាក់តែមួយញ៉េគឺអស់ច្រើនអញ្ចឹងជាកាត់ទៅកាត់ម៉ួយតាម TikTok មកធ្វើទូទួដបោដែរប៉ុន្តែបងគាត់អត់ទាន់ធ្វើដូរមួយញ៉េសិនដោយសារមួយញ៉េដើរយឺតពេកហើយសលេងអត់សូវច្បាស់ពួក RAM 2ហ្នឹងហើយបងប្អូនដែលមានតម្រូវការអាចតំណែងមកបានអរគុណច្រើន។